ប្រទេសប៉ូឡូញសម្្រាច់បងបងចោសាភិវឌ្ឍរបស់សាភិសជីវិតរុស្ស៊ីដោយសម្រុកទិញសាភិវឌ្ឍចំនួនថ្មីរបស់អាមេរិកពួកប្រចាំប្រទេសនៅប្រទេសកូរ៉េខាងត្បូងគណៈប្រទេសនេះបានរំភើបផ្ទុសង្គ្រាមវាលុកពីសំណាក់ប្រទេសរុស្ស៊ីឬក៏ផ្ទុសង្គ្រាមជាមួយនឹងប្រទេសបេឡារុសដែលជាសម្ព័ន្ធមិត្តជាមួយនឹងរុស្ស៊ីនៅដំណាក់កាលចុងក្រោយនេះប្រទេសដទៃមួយនៅអឺរ៉ុបខាងកើតដែលធ្លាប់ចំណុះឲ្យ សហភាពសូវៀតគឺប្រទេសប៉ូឡូនមានព្រំដែនជាប់នឹងប្រទេសអ៊ុយក្រែនប្រទេសនេះជាសមាជិកអង្គការ NATO និងជាប្រទេសនៃសមាជិកសហភាពអឺរ៉ុបផងដែរបានចោទハតិលេខាការ២ថ្ងៃៗនេះទិញសពាអាវុធយ៉ាងសម្បើមពីប្រទេសកូរ៉េខាងត្បូងនិងសារ៉តអាមេរិកពីប្រទេសកូរ៉េខាងត្បូងប្រទេសនេះទិញយន្តហោះចម្បាំងទិញរថក្រោះរថពាសដែកគឺដោយការដែលប្រទេសមួយនេះ ទិញសពាអាវុធពីសារ៉ាត់អាមេរិកដូចនេះគឺទិញយន្តហោះចម្បាំង S16 រថក្រោះពីអាមេរិករហូតដល់ទៅ250គ្រឿងឯណោះតាមបណ្ដាញខ្សែព័ត៌មាន Insider បានចុះផ្សាយថាប្រទេសប៉ូឡូបានបញ្ចេញកិច្ចចាប់ថ្បីកាជាលើកដំបូងរបស់ខ្លួននៅសាច់ប្រាក់14,500,000ដុល្លារសារ៉ាត់អាមេរិកដើម្បីស្នើទិញសពាអាវុធពីប្រទេសកូរ៉េខាំងត្បូងដែលក្នុងនោះ មានរថក្រោះ Black Panther ដល់តៅ1000គ្រឹងប្រព័ន្ធកំភ្លើងធំកា9 7700គ្រឹងយន្តហោះចម្បាំង SA-50 48គ្រឹងទំហំនៃកិច្ចសន្យាកញ្ចប់ថាវិការនៃប្រទេសប៉ូឡូនទិញសពាវុតពីកូរ៉េខាងត្បូងដល់ចរន្តចម្បាំងនេះធ្វើឲ្យពិភពលោកភ្ញាក់ផ្អើលយ៉ាងខ្លាំងដល់មើឃើញថាទីបំផុត គរិខាងត្បូងខ្លាចជាប្រទេសប្រភពនៃការផលិតអាវុធដើម្បីបញ្ចេញទៅក្រៅប្រទេសដោយផ្ដោតចិញ្ចីពីប្រទេសប៉ូល៉ុនទិញច្រនជាងគេទាំងអស់រដ្ឋមន្ត្រីក្រសួងការបរទេសប៉ូល៉ុន Marisz Belacsquez បាននិយាយនៅក្នុងបដិសិទ្ធិមួយជាមួយនឹងបណ្ដាញខ្សែព័ត៌មានប៉ូល៉ុន Defense Poland បានអះអាងថាកាតដែលប្រទេសប៉ូល៉ុនសម្ racht ទិញអាវុធរបស់សាររដ្ឋអាមេរិកដី របស់កូរ៉េខាងត្បូងក្តីគឺដឹងហើយថាអាវុធរបស់សាភៀបសូវៀតត្រូវបានពោលលមិនចេញច្រៅអស់ហើយមួយវិញទៀតស្ថានភាពនៃការប្រើប្រាស់អាវុធទាំងនោះដូចជាមិនតន់សັບមួយទឹកទីពោលលធ្លាប់មានអាវុធគឺប្រភេទយន្តហោះចម្បាំងរបស់សាភៀបសូវៀតហើយធ្វើទំនើបកម្មចុងក្រោយគាត់នៅតែពុំអាចមានអនុភាពនឹងយន្តហោះចម្បាំងរបស់ពួកប្រចាំប្រទេសផងដែរ ដូចជាមិច្29ប៉ូលូនមាន23គ្រឹង ዙ 22ប៉ូលូនមាន18គ្រឹងត្រូវបានប៉ូលូនបញ្ចេញអស់ហើយមាននេកថាប៉ូលូនលែងប្រើអាវុធរបស់សាភៀបសូវៀតទៀតហើយចាប់ពីពេលនេះតទៅប៉ូលូនបានសម្រេចទិញយន្តហោះចំបាំងរបស់អាមេរិក S1636 គ្រឹងយន្តហោះ S3532 គ្រឹង គឺសម្រាប់ទិញពីអាមេរិកតាំងពីឆ្នាំ2020ឥឡូវនេះ S16 បានធ្លាក់មកដល់ប៉ូឡូញបណ្ដាបណ្ដាហើយហើយកាលពីថ្មីថ្មីនេះរដ្ឋក្រសរបស់អាមេរិកដែលប៉ូឡូញទិញ250គ្រឿងក៏ត្រូវបានបញ្ជូនមកឲ្យប៉ូឡូញបណ្ដាបណ្ដាហុយតា យន្តហោះចម្បាំងដែលប៉ូឡូនទិញពីកូរ៉េខាងត្បូង FA-50 ចំនួន48គ្រឿងនោះត្រូវបានគេមើលគិតថាវាជាយន្តហោះចំនួនថ្មីដែលអាចប្រើប្រាស់បានក្នុងកម្រិតអនុភាពខ្ពស់ក្នុងសង្គ្រាមយន្តហោះចម្បាំងរបស់កូរ៉េខាងត្បូង FA-50 វាធន់និងគ្រប់ស្ថានភាពកម្ដៅទាំងអស់វាមានល្បឿនជាល្បឿនសាប់រសូនិកទៀតផងក្នុងយន្តហោះប្រភេទនេះក៏មានយន្តហោះ តំលាក់គ្រាប់បែកផងដែរវាផ្ទុកដោយមីស៊ីលទៀតផងប៉ូឡូនប្រព្រឹត្តយន្តហោះទំនើបទំនើបចំនួនច្រើនរបស់ប្រទេសកូរ៉េខាងត្បូងកដីរបស់សហរដ្ឋអាមេរិកដីគឺដើម្បីចូលរួមជាមួយនឹងអង្គការយោធា NATO និយាយទៅប្រទេសប៉ូឡូននឹងមានអាវុធទំនើបទំនើបចាប់ពីពេលនេះតទៅមានទាំងយន្តហោះចម្បាំងរថក្រោះនិងប្រព័ន្ធមីស៊ីល បតាមសេចក្តីរីការរបស់ Insider បានចុះផ្សាយថាយន្តហោះចម្បាំងដែលប៉ូឡូនទិញពីកូរ៉េខាងត្បូងចំនួន48គ្រឿងនោះនឹងកំណត់មកដល់ទឹកដីប៉ូឡូនប្រហែលទីនៅពេលកណ្ដាលឆ្នាំ2023ចំនួន12គ្រឿងប៉ុន្តែសមនួរស៊ូថាតាហារវៃបានជាប៉ូឡូនសម្រាប់បោះបង់ចោលអាវុធរបស់សាភីបសូវៀតរុស្ស៊ីនៅពេលនេះប៉ូឡូនជាប្រទេសមួយ ដែលប្រឆាំងដេចខាតចម្ពោះលូពូទីនដែលលើកតបឆ្លៀមពៀនអ៊ុយក្រែនជាប្រទេសមួយដែលជួយទំនុកបំរុងយ៉ាងសម្បើមទៅកងទ័ពអ៊ុយក្រែនក្នុងការប្រយុទ្ធប្រឆាំងការពៀតតឹកដីសេរីភាពរបស់អ៊ុយក្រែនប៉ូឡូនជាប្រទេសដែលតัวជំនួយភៀកខ្លួនច្រើនជាងគេគឺជំនួយភៀកខ្លួនពីប្រទេសអ៊ុយក្រែន ប៉ុន្តែប៉ូឡូនត្រូវបានរបបលុប៊ូទីនកម្រៀងកំហៃជាខ្លាំងនៅដំណាក់កាលចុងក្រោយនេះដែលចាត់ទុកថាជាប្រទេសមួយនៅក្នុងអឺរ៉ុបខាងកើតដែលហ៊ានបង្ករឿងហ៊ានកម្រៀងកំហៃសម្លុតបំភ័យជាមួយនឹងទីក្រុងរុស្ស៊ីប៉ូឡូនគឺជាមុខសញ្ញាទី1បើរុស្ស៊ីផ្ទុះសង្គ្រាមវាយអឺរ៉ុបខាងកើតវាយចោលសមាជិកនៃអង្គការ NATO ទាំងប្រធានាធិបតីទាំងនាយករដ្ឋមន្ត្រីប៉ូឡូនសឹកតែឆ្លោកធ្វើទស្សនកិច្ចទៅទីក្រុង Kyiv ហើយជួបនឹងប្រធានាធិបតី Volodymyr Zelensky ដោយសេចក្តីជួយការពាររដ្ឋាវិបាលរបស់លោក Zelensky ប្រឆាំងនឹងការឈ្លានពានពីរុស្ស៊ីរុស្ស៊ីប្រតិកម្មខ្លាំងណាស់ចំពោះប្រទេសប៉ូឡូនដោយប្រកាសថាបើសង្គ្រាមផ្ទុះឡើងគឺរុស្ស៊ីអាចនឹងវាយប៉ូឡូនមុនគេទាំងអស់បន្ទាប់លើនេះប្រទេសមួយទៀតជាប្រទេសប្រជែង តែងតែបង្កភាពតានតឹងនៅតាមព្រំដែនជាមួយនឹងប៉ូឡូញនោះគឺប្រទេស Belarus Belarus ស្ថិតនៅក្រោមការដឹកនាំរបស់បរិ ਖ ខ្លាំង Alexander Lukashenko កាលពីឆ្នាំ2020ប៉ូឡូញនឹង Belarus បានផ្ទុះសង្គ្រាមតាមព្រំដែនជាមួយគ្នាទៅហើយនៅពេលនោះប៉ូឡូញបិទព្រំដែនមិនឲ្យ ជនភៀសខ្លួនមកពីមជ្ឈមបូព៌ាឆ្លងព្រំដែនចូលប៉ូឡូញនៅទីដោយបាត់ច្រកព្រំដែនជាប់ជាមួយនឹងប្រទេស Belarus ប៉ូឡូញចូលថា Belarus មានចេតនាបង្ខំជនភៀសខ្លួនរបស់ពលរដ្ឋប្រចាំប្រទេសចូលទឹកដីរបស់ខ្លួនពេលនោះ Belarus បានស្នើឲ្យរុស្ស៊ីគម្រាមប៉ូឡូញយ៉ាងខ្លាំងដោយរុស្ស៊ីបើកយន្តហោះទម្លាក់គ្រាប់បែកបំផ្ទុះដោយក្បាលគ្រាប់នុយក្លេអ៊ែរហោះតាមព្រំដែន Belarus គំរាមប៉ូឡូនក្នុងស្ថានភាពនោះហើយណាតូការពារប៉ូឡូនយ៉ាងខ្លាំងហើយប្រឆាំងដាច់ខាតបារុស៊ីហ៊ានតែបង្កសង្គ្រាមវិយប៉ូឡូនប្រឆាំងដាច់ខាតបើបេឡារុសហ៊ានបង្កសង្គ្រាមវិយចូលទឹកដីប៉ូឡូនអង្គការណាតូបានប្រកាសថាប៉ូឡូនជាសមាជិករបស់ខ្លួនបើបេឡារុសផ្ទុះសង្គ្រាមជាមួយប៉ូឡូនបង្កសង្គ្រាមជាមួយនឹងណាតូផងដែរយ៉ាងណាក៏ដោយ ប <Gãi> ៉ូលូញនៅពេលនេះមានកងទ័ពអាមេរិករពាន់នាក់នៅលើទឹកដីនេះប៉ូលូញនៅពេលនេះក៏មានប្រព័ន្ធមីស៊ីលរបស់អាមេរិកដាក់ពង្រាយលើទឹកដីនេះផងដែរមានដូចជាប្រព័ន្ធមីស៊ីល Patriot និង THAAD ដែលជាប្រភេទអាវុធបាញ់តម្លាក់យន្តហោះប្រភេទការ៉េតដែនអាកាស